dương một mơ pi bị thi ngheក្នុងការធ្វើស៊ុបប៉េងប៉ោះដែលមានរសជាតិឆ្ងាញ់ងាយស្រួលធ្វើចំពោះអ្នកមិនទាន់ Subscribe កុំភ្លេចជួយ Like Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗខ្ញុំធ្វើប៉េងប៉ោះ4ផ្លែកាត់វាតូចជីវ៉ាន់ស៊ុយ2ដុំខ្ញុំកាត់វាតូចពងទា3គ្រាប់វាយវាបាយល្អខ្ញុំប្រើទឹកសមួយចានចង្កឹះម្សៅឆា2ស្លាបបាយពោវាឲ្យលាយល្អខ្ញុំប្រើទឹកស2ចានគោមខ្ញុំដាក់ដាំវាចាក់ប៉េងប៉ោះចូលមកងាស់វាឲ្យទឹកពុះសិនខ្ញុំប្រើសាច់ជ្រូកច្រាម1ខាំខ្ញុំដួសទឹកស៊ុបហើយដាក់ចូលទៅក្នុងចានសាច់ជ្រូកច្រាមហ្នឹងដើម្បីឲ្យសាច់ហ្នឹងម៉ត់ល្អកុំឲ្យវាស្អិតជាប់គ្នាដុំតោះឲ្យចាក់ចូលទៅក្នុងទឹកស៊ុបងាស់រហូតសាច់ខ្ញុំឆ្អិនប៊ីចេង1ស្លាបកាហ្វេអំបិល2ស្លាបកាហ្វេស្ករស3ស្លាបកាហ្វេនិងម្រេចបន្ទាប់ពីមកងាស់សាច់ឆ្អិនហើយខ្ញុំចាក់ម្សៅឆាខ្ញុំចូលបន្ទាប់មកចាក់ពងទាចូលតែយើងត្រូវកូរវាកុំឲ្យវាជាប់ដុំងាស់រហូតដល់ទឹកស៊ុបពុះហើយពងទាខ្ញុំឆ្អិនពេលដែលទឹកស៊ុបឆ្អិនហើយខ្ញុំបង់ជីវ៉ាន់ស៊ុយចូលហើយបិទភ្លើងស៊ុបប៉េងប៉ោះរបស់ខ្ញុំបានឆ្អិនរួចរាល់ហើយធានាតែឆ្ងាញ់អរគុណចំពោះការទស្សនា